ទស្សនកិច្ចជនជាទីមេត្រីយោងតាមរបាយការណ៍លទ្ធផលនៃកិច្ចប្រតិបត្តិការប្រចាំត្រីមាសទី1ឆ្នាំ2019របស់ក្រមព័ត៌មានតនហេតកែជាមួយជនបរទេសប្រចាំនៅប្រទេសកម្ពុជាបានបញ្ជាក់ឲ្យដឹងថា3ខែដំបូងឆ្នាំ2019ជនបរទេសជាង300នាក់ដែលបានប្រព្រឹត្តបទល្មើសនៅកម្ពុជាត្រូវបានចាប់ខ្លួនក្រមព័ត៌មានតនហេតកែបានបញ្ជាក់ទៀតថាបានទទួលបណ្ដឹងសំប្រតិបត្តិការអន្តរាគមន៍ពីជនបរទេសនិងស្ថានទូតចំនួន11ករណីដោយក្នុងនោះបានបញ្ចប់ការដោះស្រាយចំនួន8ករណីនិងមិនទាន់បញ្ចប់ចំនួន3ករណីដោយមូលហេតុគឺកំពុងស្ថិតនៅក្នុងការស្រាវជ្រាវស៊ើបអង្កេតនាយឧត្តមសេនីយ៍ថងលីមអគ្គស្នងការរងនគរបាលជាតិនិងជាប្រធានក្រុមព័ត៌មានទាន់ហេតុការណ៍ជាមួយជនបរទេសនៅកម្ពុជាតំណាងនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៅសាវឿនអគ្គស្នងការនគរបាលជាតិនៅព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2019បានដឹកនាំកិច្ចប្រជុំត្រួតពិនិត្យបូកសរុបលទ្ធផលការងារត្រីមាសទី1ឆ្នាំ2019រួមជាមួយនឹងបណ្ដាស្ថានទូតនិងស្ថានតំណាងបេសកកម្មនានាប្រចាំនៅកម្ពុជាយោងតាមរបាយការណ៍លទ្ធផលកិច្ចប្រតិបត្តិការប្រចាំត្រីមាសទី1ឆ្នាំ2019របស់ក្រមព័ត៌មានតនហេតការជាមួយជនបរទេសប្រចាំនៅកម្ពុជាបានឲ្យដឹងថាវិនិយោគិនបរទេសនិងអ្នកទេសចរបរទេសដែលមកប្រទេសកម្ពុជាទទួលរងគ្រោះមានចំនួន167ករណីរងគ្រោះសរុប211នាក់មាន35សញ្ជាតិលើ15រាជធានីខេត្តបើធៀបជាមួយនឹងត្រីមាសទី1ឆ្នាំ2018មាន141ករណីកើនឡើង 15.56% ក្រៅពីជនបរទេសរងគ្រោះគឺមានជនបរទេសប្រព្រឹត្តបទល្មើសមានចំនួន82ករណីខាត់ខ្លួនសរុប341នាក់មាន20សញ្ជាតិលើ12រាជធានីខេត្តទូទាំងប្រទេសលើ20ប្រភេទបទល្មើសបើប្រៀបធៀបជាមួយត្រីមាសទី1ឆ្នាំ2018មាន55ករណីកើនឡើង 32.92% ក្រុមហតឡាញជនបរទេសបានទទួលបណ្ដឹងសំប្រតិបត្តិការអន្តរាគមន៍ពីជនបរទេសនៅស្ថានទូតចំនួន11ករណីបានដោះស្រាយបញ្ចប់8ករណីនិងមិនទាន់បញ្ចប់3ករណីបាត់ខ្លួន2ករណីចោរកម្ម1ករណីជាបណ្ដឹងរបស់ស្ថានទូតចិនករណីដែលមិនទាន់បានបញ្ចប់នោះដោយមូលហេតុកំពុងស្ថិតនៅក្នុងការស្រាវជ្រាវស៊ើបអង្កេតក្រុមព័ត៌មានតនហេតការជាមួយជនបរទេសប្រចាំនៅព្រះរាជាណាចក្រកម្ពុជាមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការការងារល្អជាមួយនឹងបណ្ដាស្ថានទូតនិងស្ថានតំណាងបេសកកម្មនានារួមទាំងបានការពារគណៈប្រតិភូនិងមន្ត្រីការទូតបរទេសនានាក្នុងដំណើរទស្សនកិច្ចនិងការចូលបំពេញបេសកកម្មប្រកបដោយសុវត្ថិភាពខ្ពស់ជាពិសេសបានប្រតិបត្តិការអន្តរាគមន៍ដោះស្រាយបញ្ហានិងជួយដោះស្រាយវិនិយោគិនបរទេសនិងទេសចរបរទេសបានទាន់ពេលវេលាថ្លែងក្នុងកិច្ចប្រជុំពិភាក្សាការងារតំណាងស្ថានទូតប្រចាំកម្ពុជាបានវាយតម្លៃខ្ពស់និងថ្លែងអំណរគុណដល់អគ្គស្នងការនគរបាលជាតិជាពិសេសក្រុមព័ត៌មានតនហេតការជាមួយជនបរទេសប្រចាំនៅកម្ពុជាដែលមាននាយឧត្តមសេនីយ៍ថងលីមអគ្គស្នងការរងនគរបាលជាតិជាប្រធានបានយកចិត្តទុកដាក់ដឹកនាំការការពារនិងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋនិងការការពារសន្តិសុខសវត្ថិភាពជូនវិនិយោគិនភ្ញៀវទេសចរបរទេសមន្ត្រីការទូតទីតាំងស្ថានទូតនិងវិវេសនដ្ឋានឯកអគ្គរដ្ឋទូតរដ្ឋទូតដែលមានវត្តមាននៅកម្ពុជានិងសនំពរឲ្យក្រុមហតឡាញជនបរទេសបន្តដោះស្រាយបញ្ចប់ករណីដែលនៅសេសសល់នាយឧត្តមសេនីយ៍ថងលីមបានណែនាំដល់នាយកដ្ឋានអង្គភាពនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តជាសមាជិកត្រូវអនុវត្តតាមផែនការរបស់ក្រសួងមហាផ្ទៃក៏ដូចជាអគ្គស្នងការដ្ឋាននគរបាលជាតិឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការការពារសន្តិសុខជូនវិនិយោគិននិងអ្នកទេសចរបរទេសដើម្បីឆ្លើយតបទៅនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការទាក់ទាញនិងលើកទឹកចិត្តវិស័យវិនិយោគនិងទេសចរនៅកម្ពុជា។